ដល់ថ្ងៃនេះគឺយើងទាំងអស់គ្នានឹងថ្វាយបង្គំទៅកាន់ព្រះម្ចាស់ដោយភាសាកូរ៉េផងដែរដូច្នេះដល់ពេលជ្រើសរើសសារក៏ជ្រើសរើសសារភាសាកូរ៉េដូច្នេះសូមក្មេងៗទាំងអស់គ្នាដែលនៅក្នុងក្រុមជំនុំព្រះសិទ្ធិរៀនបំពុងស្ពឺសូមរៀបចំចិត្តឲ្យសន្តានកម្មការទៅកាន់ព្រះម្ចាស់ទាំងអស់គ្នាឲ្យអស់ពីចិត្តផងដែរ Yeah.
ដោយភាសាកូរ៉េ 어떤 친구들은 한국어를 잘하지만 한국어를 못하는 친구들도 있어요. បាទដោយសារបងប្អូនខ្លះគាត់ពូកែភាសាកូរ៉េប៉ុន្តែក៏មានបងប្អូនខ្លះទៀតពួកគាត់មិនសូវចេះភាសាកូរ៉េទេ 한국어를 잘 못하는 친구들을 위해서 로코로가 캄보디아 말로 통역을 해줄 거예요. ដូច្នេះដើម្បីបងប្អូនដែលអត់សូវចេះភាសាកូរ៉េគឺលោកគ្រូនឹងជួយបកប្រែដល់បងប្អូន 그렇지만 한국어를 잘하는 친구들은 ក៏ប៉ុន្តែចំពោះបងប្អូនដែលពូកែភាសាកូរ៉េវិញ 로코로가 통역하기 전에 그거 잘 들어보세요. បាទមុនពេលដែលលោកគ្រូបកប្រែសូមស្ដាប់ឲ្យល្អទាំងអស់គ្នា 지난 주일은 부활 주일이었어요. កាលពីអាទិត្យមុនសប្តាហ៍មុនគឺជាបុណ្យព្រះយេស៊ូវមានប្រជញ្ញរស់ឡើងវិញ 오늘은 부활 주일의 의미를 다시 한번 생각해 보려고 해요. ហើយនៅអាទិត្យនេះយើងដល់គេចង់សញ្ជឹងគិតនៅអត្ថន័យនៃថ្ងៃបុណ្យព្រះយេស៊ូវឡើងវិញជាមួយគ្នា 친구들, បងប្អូនទាំងអស់គ្នា 예수님께서는 왜 이 땅에 오셨나요? ហេតុអ្វីបានជាព្រះយេស៊ូវជាមកផែនដីនេះ 맞아요. 우리를 죄에서 구원하시기 위해서 이 땅에 오셨어요. ត្រឹមត្រូវព្រះយេស៊ូវជាមកផែនដីនេះដើម្បីសង្គ្រោះយើងដល់គេចេញពីអំពើបាប 예수님께서는 이 땅에 오셔서 ព្រះយេស៊ូវបានជាមកផែនដីនេះ 외로운 사람의 친구가 되어주시고 ហើយទ្រង់បានក្លាយជាមិត្តភក្តិដល់មនុស្សណាដែលឯកោ 아픈 사람들을 고쳐주시고 ហើយទ្រង់ព្យាបាលដល់អ្នកជំងឺ 많은 기적과 많은 사랑을 이 땅에 베푸셨어요. ហើយទ្រង់ជាព្រះបានចែកចាយក្តីស្រឡាញ់ហើយទ្រង់ជាព្រះបានធ្វើការអស្ចារ្យជាច្រើន 그리고 예수님께서는 마지막으로 십자가에 돌아가시기 전에 ហើយមួយថ្ងៃដែលព្រះយេស៊ូវទ្រង់សគត់នៅលើឈើឆ្កាង 예수님께서는 산에 올라가셔서 하나님께 기도하셨어요. ព្រះយេស៊ូវបានជាងឡើងទៅលើភ្នំហើយទ្រង់បានអធិដ្ឋាន 하나님, ព្រះអង្គម្ចាស់អើយ 하나님 아버지, អោព្រះបិតាអើយ 이제 몇 시간 후면 ហើយនៅប្រហែលម៉ោងក្រោយមក 저는 십자가에서 큰 고통을 당해야 해요. ទូបង្គំនឹងត្រូវតែរងទុក្ខវេទនានៅលើឈើឆ្កាង 얼마나 무섭고 얼마나 아플지 생각이 나요. ហើយទូបង្គំនឹកឃើញថាតើឈឺចំប៉ុណ្ណាពិបាកប៉ុណ្ណាទូបង្គំនឹកឃើញអំពីការនេះ 내가 이것을 피할 수 있다면 피하고 싶어요. បើទូបង្គំអាចកិច្ចចេញពីការនេះបានទូបង្គំចង់កិច្ចចេញ 내가 정말로 십자가 위에서 죽어야 하나요? តើទូបង្គំពិតជាត្រូវតែសគត់នៅលើឈើឆ្កាងមែនដែរឬអត់ 저 이거 안 하면 안 될까요? បើអត់សគត់នៅលើឆ្កាងអត់បានទេឬអី 그렇지만 하나님, ក៏ប៉ុន្តែព្រះអង្គម្ចាស់អើយ 제가 원하는 것, 제가 편한 것, 제가 하고 싶은 것대로 하지 않고 សូមកុំធ្វើតាមអ្វីទូបង្គំចង់ធ្វើឬក៏កុំធ្វើតាមបំណងផាតេទូបង្គំឡើយ 하나님의 뜻에 순종하겠습니다. ទូបង្គំនឹងធ្វើតាមបំណងប្រហារតីរបស់ទ្រង់វិញ 저를 통해서 많은 사람들이 구원받을 수 있기를 원합니다. តាមរយៈទូបង្គំចង់ឲ្យមនុស្សជាច្រើនទទួលបានការសង្គ្រោះ 예수님께서는 십자가 위에서 돌아가실 것을 아셨어요. ព្រះយេស៊ូវទ្រង់បានជឿដឹងថាទ្រង់ត្រូវតែសគត់នៅលើឈើឆ្កាង 그리고 그것이 얼마나 고통스러울지도 아셨어요. ហើយទ្រង់បានដឹងថាតើការសគត់លើឆ្កាងវេទនាប៉ុណ្ណាក៏ទ្រង់បានជឿដឹងដែរ 하지만 하나님의 뜻에 순종하고 ក៏ប៉ុន្តែទ្រង់បានសាមង្គមតាមប្រហារតីរបស់ព្រះ 십자가 위에서 피를 흘리시고 ហើយទ្រង់ជាព្រះបំផុសព្រះលោហិតនៅលើឈើឆ្កាង 우리에게 구원을 주시기로 결심하셨어요. ហើយទ្រង់បានសម្រេចចិត្តថានឹងផ្ដល់សេចក្តីសង្គ្រោះដល់ពួកយើងទាំងអស់គ្នា 예수님께서 기도하고 계실 때 នៅពេលដែលព្រះយេស៊ូវទ្រង់កំពុងតែអធិដ្ឋាន 무서운 로마 병정들이 예수님을 បើ 찾아왔어요. អញ្ចឹងពួកទាហានដ៏គួរពេលខ្លាចបានបំលងព្រះយេស៊ូវ 그리고는 예수님을 잡아갔어요. ហើយពួកគេទាំងអស់គ្នាក៏បានចាប់ព្រះយេស៊ូវយកទៅ 예수님은 아무 잘못이 없으신데도 ព្រះយេស៊ូវទ្រង់អត់មានកំហុសអត់មានបាបអីទាំងអស់ 이렇게 병사들에게 잡혀가셨어요. ក៏ប៉ុន្តែទ្រង់ត្រូវបានពួកទាហានចាប់ទ្រង់យកទៅ 로마의 병정들은 예수님을 때리고 ពួកទាហានរំនោះបានវាយព្រះយេស៊ូវ 예수님의 머리에는 가시 율류관을 씌우고 ហើយពួកគេបានធ្វើបង្គាប់ឲ្យពួកបន្លាបានពាក់លើព្រះសេរសារបស់ព្រះយេស៊ូវដែរ 그리고는 예수님의 손과 예수님의 발에 꽝꽝꽝 못을 박았어요. ហើយទាំងព្រះវ័ងនិងព្រះបាទជាដៃជើងរបស់ព្រះយេស៊ូវពួកគេបានដោះដីគោលនៅលើផងដែរ 그리고 십자가에 매달리신 예수님께 병정들은 예수님의 허리에 창으로 예수님의 허리를 찔렀어요. ហើយពួកទាហានវិញបានយកកំពែងមកចាក់នៅកន្លែងចង្កេះព្រះយេស៊ូវដែលទ្រង់ជាព្រះកំពុងតែជាប់នៅលើឈើឆ្កាង 예수님은 우리의 죄를 구원하시기 위해서 ចឹងព្រះយេស៊ូវដើម្បីសង្គ្រោះពួកយើងដល់គេចេញពីអំពើបាប 머리에서도 피를 흘리셨고 ទ្រង់ជាព្រះបានបង្ហូរព្រះលោហិតពីព្រះសេរសារបស់ទ្រង់ 손과 발에서도 피를 흘리셨고
ទាំងព្រះហស្ថនិងព្រះបាទរបស់ទ្រង់ក៏បានបង្ហូរព្រះលោហិតដែរ 머리에서도 피를 흘리셨어요. ហើយទាំងត្រង់កន្លែងចង្កេះរបស់ទ្រង់ក៏បានបង្ហូរព្រះលោហិតមកដែរ 예수님은 너무 아프시고 너무 힘드셨어요. បាទអញ្ចឹងព្រះយេស៊ូវទ្រង់គឺពិតជាពិបាកហើយទ្រង់គឺពិតជាឈឺចាប់ខ្លាំងមែនទែន 너무 외롭고 너무 슬프셨어요. ហើយទ្រង់គឺពិតជាឯកោហើយទ្រង់ពិតជាកើតទុក្ខខ្លាំងមែនទែន 너무 아프고 너무 힘들었어요. ហើយពិតជាពិបាកហើយនឹងលំបាកខ្លាំងណាស់ 그렇지만 우리를 사랑하시는 예수님은 ក៏ប៉ុន្តែទោះបីអញ្ចឹងក៏ដោយព្រះយេស៊ូវដែលស្រឡាញ់ដល់ពួកយើង 우리를 위해서 그 모든 고통을 참으시고 이기셨어요. ដើម្បីសង្គ្រោះពួកយើងឲ្យវាទ្រង់បានទ្រាំអត់ធ្មត់គ្រប់ទាំងការវេទនានិងការលំបាកទាំងអស់នោះ 우리를 구원하시기 위해서 ដើម្បីសង្គ្រោះដល់ពួកយើង 우리에게 구원의 길을 주시기 위해서 ដើម្បីប្រទានផ្លូវនៃការសង្គ្រោះដល់ពួកយើង 예수님께서는 십자가 위에서 물과 피를 다 쏟으셨어요. បាទអញ្ចឹងគឺព្រះយេស៊ូវទ្រង់ជាព្រះបានបង្ហូរគ្រប់ទាំងព្រះលោហិតទាំងអស់របស់ទ្រង់នៅលើឈើឆ្កាងសម្រាប់ពួកយើង 그리고 십자가 위에서 나가셨어요. ហើយបន្តមកទៀតទ្រង់ក៏បានសពុតនៅលើឈើឆ្កាងផងដែរ 예수님은 우리를 사랑하시기 때문에 ដែលព្រោះតែព្រះយេស៊ូវទ្រង់ស្រឡាញ់ដល់ពួកយើង 구원하기 위해서 ហើយដើម្បីសង្គ្រោះដល់ពួកយើង 예수님의 생명을 내어 주셨어요. ព្រះយេស៊ូវទ្រង់បានដាក់ជីវិតរបស់ទ្រង់សម្រាប់ពួកយើង 그리고 예수님께서는 십자가 위에서 돌아가셨고 ហើយព្រះយេស៊ូវទ្រង់បានសពុតនៅលើឈើឆ្កាង 사람들은 예수님의 시체를 무덤에 두었어요. ហើយមនុស្សបានយកព្រះសពរបស់ព្រះយេស៊ូវដាក់តម្កល់នៅឯក្នុងភ្នូរ 예수님이 무덤에 들어가시고 3일이 지난 날이었어요. បាទអញ្ចឹងគឺជាថ្ងៃទី3ដែលព្រះយេស៊ូវសពរបស់ទ្រង់បានបញ្ចុះនៅក្នុងភ្នូរ 예수님을 사랑했었던 마리아라는 여인이 예수님의 무덤을 찾아왔어요. បាទអញ្ចឹងស្ត្រីដែលស្រឡាញ់ព្រះយេស៊ូវគឺម៉ារីនាងបានទៅរកព្រះយេស៊ូវនៅឯភ្នូរ 그런데 ក៏ប៉ុន្តែ 예수님이 계시는 무덤에는 នៅភ្នូរដែលព្រះយេស៊ូវទ្រង់នៅក្នុងនោះ 무덤 문이 열려 있고 ស្រាប់តែទ្វារនៅឯភ្នូរនោះរបើកហើយ 그 안에는 예수님의 시체가 없어져 버렸어요. តែនៅក្នុងនោះស្រាប់តែព្រះសពរបស់ព្រះយេស៊ូវអត់នៅទីនោះទៀតទេ 마리아는 너무 걱정되고 너무 무서웠어요. បាទអញ្ចឹងម៉ារីគាត់មានការព្រួយបារម្ភហើយមានការភ័យខ្លាចមែនទែន 그때 누가 찾아왔나요? នៅពេលនោះតើនរណាបានទៅជួបម៉ារី 맞아요. ត្រឹមត្រូវ 천사가 마리아를 찾아왔어요. បាទទេវតាបានទៅរកម៉ារី 천사는 말했어요. ហើយទេវតាបាននិយាយថា 마리아야, ម៉ារីអើយ 너 지금 무서워하고 있니? ហេតុអ្វីបានជាអ្នកកំពុងតែភ័យខ្លាចអញ្ចឹង 예수님께서 말씀하셨던 것 잊어버렸어? តើអ្នកភ្លេចអំពីព្រះបន្ទូលរបស់ព្រះយេស៊ូវដែលមានព្រះបន្ទូលហើយ 예수님께서 말씀하셨잖아. ព្រះយេស៊ូវមានបន្ទូលរួចហើយតើ 예수님께서 십자가에서 돌아가시지만 ទោះបីជាព្រះយេស៊ូវទ្រង់ត្រូវសង្គ្រោះនៅលើឈើឆ្កាងក៏ដោយ 3일 후에 부활하신다고 ប៉ុន្តែ3ថ្ងៃក្រោយទ្រង់នឹងមានប្រជញ្ញ 예수님께서 이미 말씀하셨잖아. គឺទ្រង់មានបន្ទូលហើយថាទ្រង់នឹងរស់ឡើងវិញ 그 말씀대로 예수님 지금 살아나셨어. ឥឡូវដូចជាព្រះបន្ទូលដែលទ្រង់មានបន្ទូលឥឡូវទ្រង់មានប្រជញ្ញរស់ឡើងវិញហើយ 그리고 예수님은 이제 여기 계시지 ហើយ 않아. ឥឡូវនេះព្រះយេស៊ូវទ្រង់មិនគង់នៅទីនេះទៀតទេ 와, 너무너무 기쁜 소식을 천사가 마리아에게 전해주었어요. វ៉ាវដំណឹងយ៉ាងល្អមួយនេះទេវតាបានប្រកាសប្រាប់ទៅកាន់ម៉ារី 우리 예수님께서는 បាទចំពោះព្រះយេស៊ូវរបស់ពួកយើងទាំងអស់គ្នា 사망과 죽음을 이기시고 ទ្រង់ជាព្រះបានឈ្នះលើទាំងសេចក្តីសត្វទាំងអស់ 그리고 부활하셨어요. ហើយទ្រង់ជាព្រះបានមានប្រជញ្ញរស់ឡើងវិញ 이렇게 모든 것에 승리하신 예수님께서는 ហើយព្រះយេស៊ូវដែលមានជ័យជំនះលើគ្រប់ការទាំងអស់ 우리에게도 놀라운 승리를 주신댔어요. ហើយទ្រង់ជាព្រះបានផ្ដល់ជ័យជំនះដ៏អស្ចារ្យនេះដល់ពួកយើង 천사가 마리아에게 들려준 이 기쁜 소식을 듣고 បាទអញ្ចឹងគឺចំពោះម៉ារីដែលបានសាប់ដំណឹងយ៉ាងល្អដែលទេវតាបានប្រកាសប្រាប់នាង 마리아도 이 기쁜 소식을 제자들에게 전해주었어요. ហើយម៉ារីក៏បានយកដំណឹងយ៉ាងល្អមួយនេះទៅប្រកាសប្រាប់ដល់ពួកសាវករបស់ព្រះយេស៊ូវដែរ 많은 제자들이 이 기쁜 소식을 들었어요. បាទអញ្ចឹងសាវកជាច្រើនក៏បានសាប់ដំណឹងយ៉ាងល្អមួយនេះ 제자들은 이 기쁜 소식을 많은 사람들에게 전해주었어요. បាទអញ្ចឹងពួកសាវកបានប្រាប់ដំណឹងល្អនេះទៅមនុស្សជាច្រើនផងដែរ 이 기쁜 소식을 들은 많은 사람들은 ហើយមនុស្សជាច្រើនដែលបានសាប់ដំណឹងយ៉ាងល្អមួយនេះ 전 세계를 다니면서 이 기쁜 소식을 전했어요. បានទៅគ្រប់ទីកន្លែងទាំងសកលលោកទាំងមូលហើយប្រកាសដំណឹងយ៉ាងល្អមួយនេះ 우리에게 전해준 기쁜 소식이 무엇인가요? តើដំណឹងយ៉ាងល្អអ្វីដែលផ្សាយមកកាន់ពួកយើង 맞아요. ត្រឹមត្រូវ 예수님께서 이 땅에 오시고 ព្រះយេស៊ូវបានជាមកផែនដីនេះ 우리의 구원자로
제사가 되시는 예수님께서 우리의 모든 죄를 지시고 십자가에서 돌아가셨고 ហើយព្រះយេស៊ូវដែលជាព្រះសង្គ្រោះរបស់ពួកយើងទ្រង់ជាព្រះបានទុកអំពើបាបរបស់ពួកយើងហើយបានលីឈើឆ្កាងនៅឯលើឈើឆ្កាង 십자가 위에서 흘려주신 그 예수님의 피로 우리의 죄가 다 씻겨지게 되고 បាទអញ្ចឹងដោយសារតែព្រះរហ័តដែលបង្ហូរពីលើឈើឆ្កាងរបស់ព្រះយេស៊ូវបានលាងជម្រះអំពើបាបរបស់ពួកយើងទាំងអស់ 예수님께서는 죽으셨지만 ទោះបីជាព្រះយេស៊ូវទ្រង់បានសង្គ្រោះហើយក៏ដោយ 모든 것을 이기시고 부활하시고 ក៏ប៉ុន្តែទ្រង់បានយកឈ្នះលើគ្រប់ទាំងអស់ហើយទ្រង់មានប្រជញ្ញរស់ឡើងវិញ 그 부활하신 예수님을 믿으면 បើសិនបើជាលើព្រះយេស៊ូវដែលមានប្រជញ្ញរស់ឡើងវិញនេះ 우리도 승리하고 នោះយើងអាចមានជ័យជំនះ 우리도 구원을 받게 돼요. ហើយយើងនឹងអាចទទួលបានការសង្គ្រោះ 이것이 바로 우리에게 가장 기쁘고 가장 좋은 소식이에요. បាទនេះហើយគឺជាដំណឹងយ៉ាងល្អយ៉ាងអស្ចារ្យសម្រាប់ពួកយើងទាំងអស់គ្នា 깜봉숙도 장로교회에 나오는 모든 친구들은 이 기쁜 소식을 이미 들었어요. បាទអញ្ចឹងបងប្អូនដែលនៅក្នុងក្រុមជំនុំព្រះស្មីគ្រៀនកំពុងស្មួយទាំងអស់គ្នាសុទ្ធតែបានស្ដាប់ដំណឹងយ៉ាងល្អនេះរួចរាល់ហើយ 기쁜 소식을 천사가 마리아에게 전해준 것처럼 ដោយជាការដែលទេវតាបានប្រកាសដំណឹងយ៉ាងល្អនេះទៅកាន់ម៉ារី 마리아가 제자들에게 이 기쁜 소식을 전해준 것처럼 ដោយជាម៉ារីដែលនាំយកដំណឹងយ៉ាងល្អនេះទៅផ្សាយទៅប្រកាសដល់ពួកសាវក 예수님의 제자들이 이 기쁜 소식을 많은 사람들에게 전해준 것처럼 ហើយដោយជាការដែលពួកសាវកបានយកដំណឹងយ៉ាងល្អនេះទៅប្រកាសដល់មនុស្សជាច្រើន 우리들도 세상에 나가서 함께 전해요. ដូច្នេះយើងតើគេចូលចេញទៅលោកីទាំងមូលហើយផ្សាយដំណឹងយ៉ាងល្អមួយនេះ 무엇이라고 전할까요? តើយើងផ្សាយដំណឹងអំពីអ្វីដែរ 예수님을 믿으면 구원받을 수 있어요. ជាព្រះយេស៊ូវអាចទទួលការសង្គ្រោះ 예수님을 믿으면 우리의 모든 죄가 용서받을 수 있어요. ទទួលជាព្រះយេស៊ូវនោះយើងនឹងអាចទទួលការអត់ទោសពីអំពើបាបទាំងអស់ 예수님 믿고 구원받으세요. សូមជឿព្រះយេស៊ូវហើយទទួលការសង្គ្រោះ 이것이 우리가 전해야 되는 기쁜 소식이에요. នេះគឺជាដំណឹងយ៉ាងល្អមួយដែលពួកយើងតគ្នាត្រូវតែផ្សាយទៅ 이 비디오를 보는 모든 사람들이 បើអញ្ចឹងមនុស្សជាច្រើនដែលបានមើលដំណឹងអំពីការផ្សាយនៅក្នុងវីដេអូមួយនេះ 이 기쁜 소식을 마음에 잘 새길 수 있었으면 좋겠어요. ហើយសង្ឃឹមថាតើពេលបន្ទូលមួយនេះអាចតាមដាក់នៅក្នុងចិត្តយ៉ាងល្អបាន 그리고 예수님을 믿고 ហើយសូមជឿលើព្រះយេស៊ូវ 많은 사람들이 구원받게 되기를 기도해요. ហើយនៅគឺសាថាសូមឲ្យមនុស្សជាច្រើនពួកគាត់ទាំងអស់គ្នាអាចទទួលបានការសង្គ្រោះព្រះអង្គម្ចាស់អើយ 우리를 위해서 독생자 예수님을 이 땅에 보내주셔서 감사합니다. អរព្រះគុណដែលទ្រង់ជាព្រះប្រទានព្រះយមត្រាទ្រង់តែមួយជាព្រះយេស៊ូវដល់ពួកយើងផងដែរ 우리를 구원하시기 위해서 예수님은 십자가 위에서 돌아가셨습니다. ដើម្បីសង្គ្រោះពួកយើងទាំងអស់គ្នាព្រះយេស៊ូវទ្រង់បានសគត់នៅលើឈើឆ្កាង 그리고 예수님은 부활하셨습니다. ហើយទ្រង់ជាព្រះបានមានប្រជញ្ញរស់ឡើងវិញ 그 예수님을 믿으면 បើសិនបើជឿលើព្រះយេស៊ូវ 우리가 구원을 받게 된다는 사실을 믿습니다. យើងខំជឿលើការចាក់លះនេះថាបើជឿព្រះយេស៊ូវយើងនឹងទទួលបានការសង្គ្រោះ 우리 깜봉수고 장로교회 모든 친구들이 예수님을 믿고 구원받는 아이들 될 수 있게 도와주세요. សូមជួយឲ្យបងប្អូនដែលនៅក្នុងក្រុមជំនុំព្រះស្រីគ្រៀនកំពុងស្មួយទាំងអស់គ្នាទទួលជឿលើព្រះយេស៊ូវហើយទទួលបានការសង្គ្រោះទាំងអស់គ្នាផង 하나님 그리고 이 기쁜 소식이 캄보디아 많은 지역에 퍼낼 수 있게 도와주세요. ហើយព្រះអាចារ្យអើយសូមជួយឲ្យដំណឹងយ៉ាងល្អនេះអាចផ្សាយទៅកាន់ប្រទេសកម្ពុជារបស់យើងខ្ញុំផង 그래서 이 캄보디아에 구원받는 자들이 날마다 늘어날 수 있게 도와주세요. ហើយសូមឲ្យជារៀងរាល់ថ្ងៃនៅក្នុងប្រទេសកម្ពុជាបានកើតឡើងអ្នកដែលមានទទួលការសង្គ្រោះកាន់តែច្រើនឡើងផង 우리를 사랑하신 하나님 감사합니다. ក៏សូមអរគុណទៅកាន់ព្រះអង្គដែលស្រឡាញ់ដល់យើងខ្ញុំ 예수님의 이름으로 기도합니다. ហើយសូមថ្វាយស្រីអថានេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 아멘. ក្មេងៗទាំងអស់គ្នាតាមបានសរសើរដល់ការដំណើរព្រះវិជ្ជាយ៉ាងអត់ពីចិត្តហើយនៅអូក្មេងៗទាំងអស់គ្នាទទួលព្រះគុណរបស់ព្រះវិជ្ជាច្រើនហើយនៅដូច្នេះដោយសារតែព្រះគុណនិងសេចក្តីស្រឡាញ់ដែលក្មេងៗទទួលនៅថ្ងៃនេះរយៈពេល1អាទិត្យក៏សូមក្មេងៗទាំងអស់គ្នារស់នៅដោយព្រះគុណនិងសេចក្តីស្រឡាញ់ដែលក្មេងៗទទួលបាននៅថ្ងៃនេះផងដែរដូច្នេះឥឡូវនេះក្មេងៗទាំងអស់គ្នាសូមសារភាពទៅកាន់ព្រះយេស៊ូវដោយភាសាកូរ៉េថាយេស៊ូវនេះសាឡាងហេយ៉ូទាំងអស់គ្នាឲ្យតាំងអាន1